ចូលនៅនាងស្ដាប់ជាទីមេត្រីប្រទេសកម្ពុជាបានរៀបចំពិធីបុណ្យទន្លេជាលើកដំបូងដើម្បីតាក់ទាញភ្ញៀវទេសចរពិធីនេះរៀបចំឡើងនៅខេត្តក្រចេះចាប់ពីថ្ងៃទី13ដល់ថ្ងៃទី15ខែមិនិលហើយនៅថ្ងៃសៅរ៍នេះគឺជាថ្ងៃប្រារព្ធបុណ្យទន្លេថ្ងៃទី2ចាលោកប្រាជ្ញនារីការព័ត៌មានរបស់យើងដែលកំពុងនៅខេត្តក្រចេះលោកមានសេចក្តីរាយការណ៍ផ្ទាល់សូមជ័យលោកប្រាជ្ញចា បាទអរគុណអ្នកស្រីខែសំណងនៅពេលនេះខ្ញុំមានវត្តមាននៅក្បែររោងវេទិការបស់គណៈប្រតិបត្តិដែលអញ្ជើញមកបើកជាផ្លូវការនៃពិធីបុណ្យទន្លេនៅថ្ងៃទី14ខែមីនាឆ្នាំ2015បាទចាលោកប្រជើតើទិដ្ឋភាពទូទៅនៅក្នុងការប្រពៃពិធីថ្ងៃនេះយ៉ាងម៉េចទៅដែរចា បាទអរគុណនៅថ្ងៃនេះគឺមុននឹងការអញ្ជើញមកដល់គណៈកម្មាធិការនេះគឺនៅពីព្រឹកមិញគឺមានការប្រកួតកីឡាជាច្រើនរួមមានកីឡារត់ប្រណាំងម៉ារ៉ាតុងកីឡាជិះកង់កីឡាហែលទឹកហើយមានការលោតឆ័ត្រហោះព្រមទាំងការជិះទូកលេងកំសាន្តសប្បាយមានការប្រគំតន្ត្រីមានការហាត់សមសម្ដែងសិល្បៈ ទិដ្ឋភាពបុណ្យទន្លេនៅក្នុងខេត្តកញ្ចេះនេះបើយើងធៀបទៅគឺស្រដៀងគ្នាទៅនឹងទិដ្ឋភាពបុណ្យអុំទូកនៅក្នុងរាជធានីភ្នំពេញដោយខ្ញុំអង្គជើញមានប្រជាពលរដ្ឋចូលរួមដើរលំហែច្រើនមែនទែនជាពិសេសគឺនៅតំបន់តាមដងទន្លេមេគង្គដែលជាទីប្រពៃពិធីជាទីមានកម្មវិធីកំសាន្តសប្បាយកន្លែងប្រគំតន្ត្រីកន្លែងប្រពៃពិធីនានានឹងហើយនៅពេលយប់នេះគឺការថ្លែងសន្ទរកថារបស់ភ្ញៀវ ជាតិសំខាន់ដែលរួមមានអភិបាលខេត្តក្រចេះលោកសောចម្រុងរដ្ឋមន្ត្រីក្រសួងទេសចរណ៍លោកថោងខុនហើយនឹងការថ្លែងសន្ទរកថារបស់លោកឧបនាយករដ្ឋមន្ត្រីសុខអានដែលជាការថ្លែងតំណាងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនសម្រាប់ពិធីបុណ្យទន្លេក្នុងថ្ងៃនេះតែម្ដងបាទចាលោកប្រជើតើលោកមើលឃើញថាពិធីបុណ្យទន្លេនេះមានអ្វីដែលសំខាន់គួរជាទីចាប់អារម្មណ៍នៅក្នុងការរៀបចំពិធីនៅពេលនេះចា បាទលោកស្រីអ្វីដែលឃើញមានការចាប់អារម្មណ៍គឺខាងអាជ្ញាធរដែនដីសមាជិកចម្រុះទាំងអស់នឹងបំផុសគំនិតប្រជាពលរដ្ឋនិងភ្ញៀវទេសចរទាំងអស់ឲ្យយល់ពីសារៈសំខាន់នៃទន្លេហើយពួកគេក៏មានការផ្សព្វផ្សាយពីតំបន់រមណីយដ្ឋាននានាហើយការបំផុសគំនិតឲ្យប្រជាពលរដ្ឋខ្មែរយល់ពីសារៈសំខាន់នៃទន្លេចេះស្រឡាញ់ទន្លេហើយអាជ្ញាធរក៏មានបង្ហាញពី តំបន់ទេសចរមួយចំនួននៅក្នុងខេត្តកញ្ចេះរួមមានលំងសោតកម្ពីមានត្រីសំខាន់ៗនៅក្នុងខេត្តកញ្ចេះដូចជាលំងសោតហើយនិងត្រីប៉ាសាអីជាដើមបាទចាសារសំខាន់អីទៅដែលបង្ហាញទៅដល់ប្រជាពលរដ្ឋអ្នកទៅលេងឬក៏ភ្ញៀវទេសចរហ្នឹងចាបាទសារសំខាន់នៅក្នុងការប្រពៃពិធីបុណ្យទន្លេនេះគឺត្រូវបានអ្នករៀបចំកម្មវិធីប្រទិទ្ធនីមក្រមបរិបទថាទេសចរតាមដងទន្លេសម្រាប់ការវិវត្តសហគមន៍បាទ ក្នុងការខេត្តកញ្ចេះគឺលោកលុនសុផាតបានឲ្យដឹងថាពីម្សិលមិញហ្នឹងគឺមានភ្ញៀវជាតិនិងអន្តរជាតិមកផ្ទះសំណាខេត្តកញ្ចេះហ្នឹងជិត 60,000 នាក់ហើយលោកបានបញ្ជាក់ថានៅថ្ងៃទី2នេះគឺមានចំនួនការឡើងប៉ុន្តែមិនទាន់ដល់ប្របាយការណ៍បានឡើយទេហើយលោកស្នងការខេត្តក៏បានបញ្ជាក់ផងដែរថាបុណ្យទន្លេរយៈពេលចាប់ពីម្សិលមិញរហូតមកទល់ដល់ល្ងាចថ្ងៃទី14ខែមីនានេះគឺមិនទាន់មានបុណ្យល្មើមួយករណីកើតឡើងឡើយជាក
ហើយភ្ញៀវទេចរដែលអស់កន្លែងស្នាក់នៅគឺត្រូវបានអនុញ្ញាតឲ្យខេត្តហ្នឹងរៀបចំទីសាធារណៈមានធ្វើស្តង់ព្រមទាំងអំពីវិនិយោគឲ្យខាងវត្តអារាមជាទីកន្លែងគ្រប់បុជាពុទ្ធសាសនាហ្នឹងអនុញ្ញាតឲ្យប្រជាពលរដ្ឋអ្នកទេចរហ្នឹងចូលស្នាក់នៅបានហើយខាងវត្តអារាមហ្នឹងក៏បានផ្តល់បទពិសោធន៍ថា គាត់ត្រៀមរួចរាល់ហើយសម្រាប់ទទួលភ្ញៀវទេចរស្នាក់នៅក្នុងវត្តអារាមរបស់ពួកគាត់បានចាអញ្ចឹងសូមស្ដាប់សេចក្តីរាយការណ៍របស់លោកប្រជើនឹងគឺថាទស្សនវិភាពនឹងសម័យមើលទៅប្រហែលជាសប្បាយហើយមើលទៅចាបាទឃើញទស្សនវិភាពនឹងសំណងសម័យព្រោះអ្នកចូលរួមទាំងអស់ឃើញញញឹមញញែមហើយមានទិញវត្ថុអនុស្សាវរីយ៍ឬក៏របស់ហូបចុកដែលគេតាំងពីពណ៌លួងតាមដងទន្លេមេគង្គហ្នឹងបានចាសូមអរគុណច្រើនលោកប្រជើដែលបានធ្វ